ខ្ញុំបដៅគុណខ្ញុំតិច ខ្លាំងទៀតណាអាណាបដៅអាណាហ្នឹង លឿយពេក ចូលមកគេនៅលើអញចង់តែឯងងាប់ទៀតឡើយ អើយកាលស្រីមានតែនាណាលោកតើកូនអីគេហើយគ្មានចេះជួយធ្វើស្អីសោះ Oh no អូប៉ុណ្ណឹងហើយមិនខ្ចីងើបដេកនៅហ្នឹងដល់កអើកុំជួយតោកូនក៏មិនជួយទៅរៀនហូបក៏មិនជួយធ្វើគិតលេងហ្គេមហ្នឹងណាគេឲ្យស៊ីហ្គេមហ្នឹងបែរឲ្យគិតឡើងជួយធ្វើអីសោះហ្មងអីគេដេកលេងហ្គេមនៅហ្នឹងហ៎ ចុះកាំងគេពេកកពុកចាំមកធ្វើដែរបោកកៅអៅលាងចានធ្វើម្ហូបទិញម្ហូបអីកាំងគេមនុស្សស្រីដែរ អូបែរនៅប្រកាន់រឿងការងារស្រីការងារប្រុសទៀតឲ្យគិតជួយធ្វើគ្នាអត់ទេណា ខ្ញុំជួបគ្នាទៅវិញ ចុះហើយអាការងារទិញម្ហូបអីហ្នឹងទៅតថ្លៃតអីហ្នឹងប្រុងឲ្យបងទៅតែបងមិនចេះ អេបែរធ្វើខ្លះអីខ្លះហើយអត់គិតជួយគ្នាគិតដេកលេងហ្គេមហ្នឹងហ្មងអីទៅទៅទៅងើបទៅទិញម្ហូបទៅទិញអីមកទៅដេកលេងហ្គេមហ្នឹងជួយប៉ុណ្ណឹងអត់មានជ្រឹបសំបីមួយតិច ម៉ានេះតិចតែដែរ លើមីលើពូអូថាពូ ដីក៏ដោយឲ្យស្បៃចូល ខាងស្រោគឺចង់មកđây ងាប់អស់ហើយអូខេបែរខែខៅ លើលើមិន មកខាងមកកូ មិនឃើញឃើញពូមើលមិនឃើញពូលើមីលើពូដេកហើយអេមកគេដេកហើយចោះមក ចុះសបាយរឿងគ្រួសារគេឆ្លោះគ្នាកូនហើយកូននៅក្មេងកូនអត់តន់យល់រះជ្រៅអីទេ ខ្ញុំមើលសិន ឯងទៅមើលផ្លែតអីดึងកៅតែឯងហើយតើបងតាទៅមើលតិចទៅ ឯងឯងមកមកមកណាត់មើលបិទទ្វារបិទអីស្នួបួនផងមកមក សាកសាកបានអូនសាករត់ខ្មៅទេតាអត់ចាយឲ្យរៀបដូចគេទេ ធ្វើស្អីណា ខ្ញុំបដៅគុណខ្ញុំតិច ខ្លាំងទៀតណាអាណាបដៅអាណាហ្នឹង លឿយពេក អូនណាយអូនបងជួយស្រួលខ្លាំងណាស់ងើបឡើង នេះចុះអា មានរឿងអីលោកអើយលោក ទៅចុះឲ្យខ្ញុំស្រួលខ្ញុំទូជើងវាប្រពន្ធវាវាវាយឆ្អិនកឲ្យខ្ញុំទៅស្រួល មកមកអីមកងាប់ហើយសុទ្ធក្តៅប្រពន្ធ ហើយមើលឥឡូវចេះពូហើយនឹងមីងចង់សួរក្មួយថារឿងនោះវាហេតុអីបាននៅសុកសុកអីទៅវាវាយដល់ទ្រាំធាក់ទ្រាំមុខទ្រាំភ្នែកអីអស់នេះ រឿងហ្នឹងឲ្យវាចេះទេពូប្រើគាត់ហ្នឹងឲ្យជួយការងារផ្ទះប្រើទៅទិញម្ហូបទៅទិញអីអត់ទេ អូ ដេកលេងហ្គេមដូចក្មេងអញ្ចឹង អអអអ ជិលលោកជិល ឯង ហើយមកតមាត់ខ្ញុំខំពេកដាក់ខ្លះ អើចេះទេអត់ខ្លួនឯងកូនហៅអត់ឯងឲ្យខ្ញុំនោះមកមើលហើយខ្ញុំជាអ្នកចិត្តខាងទេមិនថាំងមកមើលឲ្យចេះដឹងឲ្យយកទៅបំភាកទេមិនទេប៉ុន្តែយើងជាលក្ខណៈថាខ្លាចជាគ្រួសារគេហើយណាចេះអត់ឲ្យដូចគ្នាទៅវិញទៅមកអីចឹងទៅហើយឯនេះក៏ចឹងដែរអារឿងគេមើលអីអឺអានេះតាមតែក្មួយស្រីអ្នកនិយាយណាអឺបើលះបង់បានក៏លះបង់ទៅណាហ្នឹងហើយ ឯងក្មួយអើស្រួលគ្នាកុំឲ្យថានៅសុកសុកអីពូចេះដឹងឯងណាប្រាប់អីនេះទៅឯងធ្លាប់ទិញម្ហូបទិញមកហើយ ឥឡូវកុំពិបាកប្រចាំគ្នារឿងទិញម្ហូបទិញអីហ្នឹងដោនតែអេបលឹមជីងហាក់ Supermarket ហ្នឹងមួយមកចង់ទិញអីក៏គេមានដែរ នៅ នៅក្នុងហ្នឹងទំនិញគេជាង20000មុខ ជាង20000មុខ ហើយមិនបាច់បាក់ទៅតថ្លៃគេទៀតណាគេមាន promotion ប្រចាំខែគេតម្លៃគេដាក់ក្នុង app ហ្នឹងស្រាប់ រឿងអីវ៉ាន់នៅក្នុងផ្សារលឹមឈៀងហាក់ហ្នឹងមិនខ្វះទេពូភ័យខ្លាចតើយើងទាំងអស់គ្នានេះខ្វះលុយទិញផង ទំនិញគេច្រើន ផ្លែ ណាស់ ផ្លែឈើប្រភេទសាច់ប្រភេទស្រស់ស្រស់ថ្មីថ្មីហើយមិនទៅយកពីណាទេគុំអីភ័យខ្លាចអូដកពីអីក្រៅប្រទេសយល់ទេមិនទេគឺទិញនៅក្នុងស្រុកយើង។ លក់ឲ្យប្រជាជននៅក្នុងប្រទេសយើង ឯងអត់មានជាតិគីមីទេហើយបន្លែគេហ្នឹងសុទ្ធតែសុវត្ថិភាពធម្មជាតិសុវត្ថិភាពនិងសរីរាង្គចាហើយមីងឲ្យពូទិញតែបន្លែហ្នឹងទេហើយសាច់ក៏ទិញតែហ្នឹងដែរដោយសារអីយើងធ្លាប់ហូបហ្នឹងទៅវាល្អបង យើងហូបដោយមានទំនុកចិត្ត ចាព្រោះអីសុទ្ធតែរបស់នៅក្នុងស្រុកយើង អឺ ចឹងចង់ណែនាំបងអូនឲ្យប្រើ app ហ្នឹងមួយទៅវាស្រួលណាកូន មីងសុំជួយមួយមើលនិយាយថាបន្លែផ្លែឈើត្រីសាច់ហ្នឹងគេដឹកឲ្យដល់ផ្ទះយើងហ្មងកុំមិន ចាអូនគេដឹកដល់ផ្ទះយើងហ្នឹងបើមីងគ្មានពេលទៅផ្សារហ្នឹងបានកំងតាម app ហ្នឹងហើយសំខាន់គេអត់គិតសេវាទៀតអូន នឹង អូយម៉េចល្អណាស់កូន ថាមិនថាទិញលក្ខណៈថាទិញតិចតួចឬក៏ទិញច្រើនទេ ពូជួយអញដោនមកឲ្យខ្ញុំតិចមកខ្ញុំជាបដៅពុនខ្ញុំ ដៅត្រូវល្អណាស់ដែរ ក៏ដាក់យើងទៅទេ លែងពិបាកដើរផ្សារទៀតហើយលោកអ្នកគ្រាន់តែ download app លឹមជាងហាក់ Supermarket របស់ផ្សារទំនើបធម្មជាតិលឹមជាងហាក់ពី Play Store ឬ App Store ដើម្បីធ្វើការបញ្ជាទិញទំនិញនោះលោកអ្នកនឹងទទួលបានទំនិញរបស់លោកអ្នកមកដល់គេហដ្ឋានភ្លាមភ្លាមៗផ្សារទំនើបធម្មជាតិលឹមជាងហាក់មានទំនិញជាង20,000មុខសម្រាប់បំពេញតម្រូវការអតិថិជនទាំងអស់គ្នានិងមានទំនិញកំពុងបញ្ចុះតម្លៃចាប់ពី15%រហូតដល់50%និងមានទំនិញទិញមួយថែមមួយជាច្រើនមុខទៀតទំនិញមានច្រើនប្រភេទដូចជាអាហារកកអាហារស្ងួតគ្រឿងទេសគ្រឿងសម្អាងភេសជ្ជៈស្រាក្រហមគ្រឿងអេឡិចត្រូនិកសម្ភារៈផ្ទះបាយសម្ភារៈសិក្សានិងទំនិញជាច្រើនផ្សេងទៀតមិនត្រឹមតែប៉ុណ្ណោះផ្សារទំនើបធម្មជាតិលឹមជីងហាក់ក៏មានផ្គត់ផ្គង់បន្លែផ្លែឈើត្រីសាច់ធម្មជាតិសុវត្ថិភាពនិងសរីរាង្គដែលដាំដុះដោយប្រជាកសិករខ្មែរ100%ដែលមានសហគមន៍កសិកម្មជាង300សហគមន៍កំពុងទទួលបានការគាំទ្រទាំងថវិកានិងផ្នែកបច្ចេកទេសពីអង្គការការីតាសកម្ពុជាដើម្បីផ្គត់ផ្គង់កសិផលទាំងនោះមកកាន់ផ្សារទំនើបធម្មជាតិលឹមឈៀងហាក់ Download app ផ្សារទំនើបធម្មជាតិលឹមឈៀងហាក់ឥឡូវនេះចំណេញទាំងពេលវេលាចំណេញទាំងថវិកា ផ្សារទំនើបធម្មជាតិលឹមឈៀងហាក់សុវត្ថិភាពសុខភាពប្រជាជនកម្ពុជា។